បាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសម្លេងនៅអត្ថបទតស្រង់ទៅជូនដល់ប្រិមិត្តអ្នកស្ដាប់ហើយអត្ថបទទី1ខត់ខ្លួនព្រះសង្ឃនិងអ្នកបើកបររថយន្តម្នាក់បន្លំខ្លួនចូលផឹកស៊ីហាងមួយកន្លែងចាំអញ្ចឹងទៅវិញហេតុអីបានជាមានបុគ្គលបាទធ្វើឲ្យខូចដល់សាសនាដែលជាសាសនារបស់រដ្ឋបាទខ្លួនជាព្រះសង្ឃបែរជាទៅផឹកស៊ីចូលក្រៅអូខេចូលហាងទៅវិញបាទនេះអត់រួចខ្លួននោះទេបាទត្រូវបានសមត្ថកិច្ចបាទចាប់បានហើយអញ្ចឹងប្រិមិត្តយើងមកតាមដានលម្អិតទៅតទៅខេត្តកណ្ដាលខត់ខ្លួនប្រសង5អង្គនិងអ្នកបើកបររថយន្តម្នាក់ករណីបន្លំខ្លួនឆ្លៀកស៊ីវិលចូលផឹកស៊ីក្នុងហាងមួយកន្លែងពីថ្ងៃទី12ខែសីហាឆ្នាំ2024វេលាម៉ោង 22:30 នាទីនៅចំណុចអាហារដ្ឋានផាប់ណាតូ333ស្ថិតនៅក្នុងភូមិមនោរម្យឃុំបែកចានស្រុកអង្គស្នួរខេត្តកណ្ដាលជនសង្ស័យទាំង6នាក់ទី1ឈ្មោះថុលវិជ្ជការហើយតេភេទប្រុសអាយុ24ឆ្នាំជនជាតិខ្មែរមករបរជាអ្នកបើកបររស់នៅភូមិពេមរស់ឃុំរស្មីសាមគ្គីស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺទី2ឈ្មោះអ៊ុនរិទ្ធីអាយុ37ឆ្នាំជាជនជាតិខ្មែរមករបរជាព្រះសង្ឃមានតួនាទីជាលេខាក្នុងវត្តភេមរាជនីភំពេញរស់នៅក្នុងភូមិព្រៃខ្លងឃុំពោចំរើនស្រុកបរសាយខេត្តកំពង់ស្ពឺទី3ឈ្មោះញ៉ែមសុខអាយុ32ឆ្នាំជាជនជាតិខ្មែរមុខរបរជាព្រះសង្ឃមានតួនាទីជាចៅអធិការស្ដីទីវត្តប្រពាំងក្រឡឹងខេត្តកំពង់ស្ពឺរស់នៅភូមិក្រាំងខ្ជាយឃុំតាំងឆាស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺទី4ឈ្មោះជ័យច័ន្ទភក្តីភេទប្រុសអាយុ25ឆ្នាំជាជនជាតិខ្មែរមុខរបរជាព្រះសង្ឃមានតួនាទីជាគ្រូសូត្រឆ្វេងនៅវត្តប្រពាំងក្រឡឹងរស់នៅភូមិអូមុខទឹកឃុំព្រៃរំដួលស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺទី5ឈ្មោះយ៉នម៉នភេទប្រុសអាយុ30ឆ្នាំជាជនជាតិខ្មែរមុខរបរជាព្រះសង្ឃតួនាទីជាអធិជាចៅអធិការស្ដីទីធម្មត្រៃខេត្តកំពង់ស្ពឺរស់នៅភូមិខ្សាច់ក្រហមឃុំដីក្រោមស្រុកស្រែអំបិលខេត្តកោះកុងទី6ឈ្មោះខាន់ភ័ក្រភេទប្រុសអាយុ31ឆ្នាំជាជនជាតិខ្មែរមុខរបរជាព្រះសង្ឃតួនាទីជាចៅអធិការវត្តស្ដីទីវត្តកំពូលពេជ្រខេត្តកំពង់ស្ពឺទីកន្លែងរស់នៅភូមិខ្សាច់ក្រហមឃុំជីក្រោមស្រុកស្រែអំបិលខេត្តកោះកុងវត្ថុតាងចាប់បានរួមមានរថយន្តមួយគ្រឿងម៉ាក Corolla សេរីឆ្នាំ1998ពណ៌ទឹកប្រាក់ពាក់ស្រាក់លេខ 2T9971 ទី2ច្បងជីពោគ្រប់ដណ្ដប់ខ្លែងជាប្រសង់ចំនួន5ឈុតទី3ប្រាក់រៀលចំនួន 84,000 រៀលទី4ទូរស័ព្ទដៃចំនួន6គ្រឿងម៉ាក iPhone 13 Pro Max ពណ៌ទឹកសមុទ្រចំនួន2គ្រឿងម៉ាក iPhone 13 Pro Max ពណ៌ទឹកមាសម៉ាក iPhone 11 Pro Max ពណ៌ប្រផេះម៉ាក iPhone 12ពណ៌ខៀវនិងម៉ាក Samsung Galaxy 9ពណ៌ស្វាយតាមប្រភពបានឲ្យដឹងថានៅថ្ងៃកើតហេតុលោកដំស្នៃតូស្នងការនគរបាលខេត្តកណ្ដាលមានការសម្របសម្រួលពីឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបងខេត្តកណ្ដាលបានអនុញ្ញាតឲ្យកម្លាំងគណៈបញ្ជាឯកភាពរដ្ឋបាលស្រុកអង្គស្នួលដឹកនាំដោយលោកអភិបាលស្រុកអង្គស្នួលលោកអធិការនគរបាលស្រុកមានការចូលរួមពីលោកអភិបាលរងស្រុកក្រុមការងាររដ្ឋបាលស្រុកកម្លាំងផ្នែកនគរបាលប្រឆាំងគ្រឿងញៀនស្រុកកម្លាំងផ្នែកនគរបាលយុតិធម៌ស្រុកក្រុមប្រឹក្សាគុំបៃចានកម្លាំងប៉ោះនគរបាលរដ្ឋបាលបៃចានបានចុះធ្វើរដ្ឋបាលនៅអាហារដ្ឋានផាប់ណាតូ333ស្ថិតនៅភូមិមនោរម្យឃុំបែកចានស្រុកអង្គស្នួរខេត្តកណ្ដាលដោយបានពិនិត្យមើលឃើញថាមានភ្ញៀវកំពុងផឹកស៊ីចំនួន3សន្លង់ស្រាប់តែឃើញក្រុមជនសង្ស័យចំនួន6នាក់ដែលមានការសង្ស័យថាជាលោកសង្ឃស្លៀកស៊ីវិលចូលក្លឹបផឹកស៊ីទើបកំពុងជំនាញបានសួរនាំជនសង្ស័យនិងប៉ពួកបានឆ្លើយសារភាពថា
ខ្លួនពិតជាលោកតង់ពិតប្រកបមែនចំនួន5អង្គនឹងតែកងម្នាក់ទើបកំពុងជំនាញបានខត់យកមកសួរនាំនៅអធិការនគរបាលស្រុកអង្គស្នួលដើម្បីសាកសួរបន្តនីតិវិធីច្បាប់នៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានឆ្លើយសារវិថាពួកខ្លួនជាប្រសងនឹងតែកងរថយន្តម្នាក់បានណាត់ជួបគ្នាក៏បំណងទៅភ្នំពេញដើម្បីទៅទិញតោកប្រើនីរដូវបន់ភ្ជុំលុះក្រោយមកតែកងឡានបានទិញស្រាបៀ ABC 6កំប៉ុងផឹកក្នុងឡានទាំងអស់គ្នាលុះស្រវឹងតិចៗក៏នាំគ្នាដោះច្បងជីវោស្លៀកពាក់ស៊ីវិលចូលផឹកស៊ីក្នុងផាប់នេះតែម្ដងអស់ស្រាចំនួនមួយកែហើយចំពោះឆៃយ៉ាសម្គាល់ខ្លួនជាប្រសងមិនបានដាក់តាមខ្លួនទេគឺរក្សាទុកនៅឯវត្តរៀងៗខ្លួនក៏ឡងមកពួកខ្លួនក៏ធ្លាប់ចូលផឹកស៊ីនៅក្នុងហាងនេះចំនួន2លើកមកហើយចំណែកឯតែកងឡានធ្លាប់ដឹកពួកខ្លួនសោតមុននិងកម្មវិធីផ្សេងផ្សេងតាមផ្ទះប្រជាពលរដ្ឋជាញឹកញាប់បច្ចុប្បន្នជនសង្ស័យខាងលើត្រូវបានកម្លាំងជំនាញកំពុងស្កសាងសំណុំរឿងចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតទៅនឹងករណីចាប់បានចោលថងយាមបាទឃើញថាជាប្រសងហើយសត្វតែជាអ្នកមានទូនីតិបាទធំធំទៅទៀតបាទបានលុយពីពុទ្ធបរិស័ទបែរជាមិនប្រព្រឹត្តតង្វើគ្រប់សាសនាបាទបើជាទៅបាទក្លៀនស្រាអីចឹងទៅដែលមិនសមសោះសង្ឃឹមថានឹងដាក់ច្បាប់ទៅតន់ឲ្យបានធ្ងន់ធ្ងរអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ